សួស្តីបងប្អូនបាទថ្ងៃនេះមាន laptop ASUS ZenBook បាទមកគ្រឿងទៀតហើយសម្រាប់ធ្វើការ unbox និងក៏ដូចជាថតលេងលេងជូនបងប្អូនទស្សនាបាទ spec របស់វាបងប្អូនបាទអានេះគឺ ZenBook UM 3406K A បាទហើយពណ៌ Jet Black នេះបងប្អូនមើលកេះវាទៅហើយ CPU វាបងប្អូន AMD Ryzen AI 7បាទ CPU ស៊េរីថ្មីអី AI 7 330 350សំទោសបាទហើយ RAM វាប្រភេទ LDDR5X 16 G on board បងប្អូនបាទហើយ storage គឺ Mate Gen 4 M2 PCIe បាទអេក្រង់ គឺ UWUXGA អាហ្នឹងអេក្រង់ 2K ហ៎បាទវា1920គុណនឹង12 1200ហើយខ្ញុំថតនេះគឺ adapter របស់វាបងប្អូន Type C តម្លៃលើទីផ្សារ999ដុល្លារបងប្អូនបាទ OLED ហអេក្រង់ OLED តើបងប្អូន 60 Hz Wi-Fi 6 Windows 11 Home License ហើយក្នុងប្រអប់ហ្នឹងមិញហ្នឹងដូចបងប្អូនឃើញហ្នឹងគឺមានស្រោមស្លាវធានា3ឆ្នាំបងប្អូនមកហើយ Perfect Warranty 1ឆ្នាំនេះកាឡាទេបងប្អូនបាទពួក ZenBook ធ្វើហើយម្យ៉ាងទៀតបងប្អូនធ្លាប់ដឹងហើយ ZenBook គឺធានាកាន់ថ្មតែម្ដងមកបើក5ម៉ោងអីមិនទាន់ទៅណា ហើយខាងស្ដាំនេះមានរន្ធ Type C 2រន្ធដោតកាសមួយហើយនិង HDMI port មួយដូចជាមានកន្លែងសញ្ញាថ្មអីចឹងណាខាងនេះមាន USB មួយហើយនិងកន្លែងរន្ធបញ្ចេញកម្ដៅបាទឥឡូវយើងបើកអឺមើលអេក្រង់វាបន្តិចបាទ keyboard វាមាន style 14 inch ទេតែអឺ trackpad វាមានលេខលើនឹងបងប្អូនបាទយើងអាចបដូរវាទៅជា number pad បានអានេះគឺស៊េរីថ្មីហើយមាន AMD AI ទៀតណាបងប្អូនអញ្ចឹងខ្ញុំមិនបានអីក្បោះក្បាយជូនបងប្អូនទេព្រោះយើងបើកហើយដាក់កម្មវិធីដាក់អីជូនភ្ញៀវតែបងប្អូនដែលចូលចិត្ត laptop ស្ដើងស្ដើងអីបងប្អូនអាចឆែកជាមួយ model នេះបានតម្លៃតា999ដុល្លារទេធានា3ឆ្នាំនិង perfect warranty 1ឆ្នាំ ពីក្រុមហ៊ុន ASUS ផ្ទាល់បាទហើយ style នៅពេលដែលបើកចេញពីបើក Windows មកគឺបែបហ្នឹងហើយ keyboard ក៏មានភ្លើងដែរប៉ុន្តែជាភ្លើងនៅខាងក្រោម key ទេបងប្អូនមិនមែនភ្លើងតាមក្រប key ទេមើលបាទចឹងបងប្អូនចង់បានឬក៏ចង់សាកសួរព័ត៌មានអីអាច chat Telegram ខ្ញុំបានឬក៏ comment នៅខាងក្រោមវីដេអូនេះបានឥឡូវខ្ញុំកំពុងតែបើកដំណើរការដើម្បីដាក់កម្មវិធីមកកម្មវិធីមួយចំនួនជូនភ្ញៀវតិចទៀតអឺខ្ញុំថតពេលអឺវាចូលដល់ Windows អញ្ចឹងណាអានេះយើង active Windows វាហើយមកអេក្រង់ full frame តែម្ដងបងប្អូនអសល់ frame តិចតិចមែនតើអញ្ចឹងមើលទៅស្រឡះភ្នែកអញ្ចឹងណាបងប្អូនមើលទៅនេះគឺជាអឺ laptop ដែលមានគុណភាពទាំងរូបបង្ហាញបាទរហូតដល់ OLED ហើយថ្មកាន់បាទ ASUS មានតែ ZenBook ទេបងប្អូនដែលមានថ្មកាន់ខ្លាំងណាបើស៊េរីផ្សេងផ្សេងវាមធ្យមនឹងតាមបទពិសោធន៍ក៏ដូចជាការប្រើប្រាស់របស់ភ្ញៀវផ្ទាល់គាត់ថា ASUS ពួកអា ZenBook នេះគឺថ្មវាធំហើយប្រើបានយូរហើយណាមួយស៊េរីនេះគឺជាប្រភេទ CPU ថ្មីដែល AMD ទើបតែដាក់នៅលើ laptop បាទពួក AI 7នេះ នេះបងប្អូនឃើញហ្នឹងបាទអាហ្នឹងគឺជា CPU AI 7 ហ្នឹង OK ឥឡូវយើងចូលដល់ចំណុចនេះមួយទីទៀតខ្ញុំកាត់វាចូលទៅដល់ចំណុចបន្ទាប់នេះតនេះយើងរើសភាសាឬអីចឹងទៅអាហ្នឹងដូចគ្នាបងប្អូនសម្រាប់ការ active window ដំបូងនេះយើង skip connect Wi-Fi នេះអញ្ចឹងបងប្អូនដែលមិនចេះ skip connect Wi-Fi នេះបងប្អូនអឺចាំមើលថ្ងៃណាមានពេលខ្ញុំធ្វើវីដេអូដាច់ដោយឡែកព្រោះអីខ្ញុំភាគច្រើនធ្វើតែជាមួយចូលគ្នាអញ្ចឹងណាធ្វើវីដេអូដាច់ដោយឡែកទៅដើម្បីបងប្អូនអាចទស្សនាទៅវាមិនច្រឡំបាទអញ្ចឹងវីដេអូនេះខ្លីៗទេបងប្អូនខ្ញុំថតកាត់កាត់ណាបាទឥឡូវចូលដល់កន្លែងដល់ Windows ហើយហើយមិនបានថតអីវែងទេអញ្ចឹងក៏អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះបាទខ្ញុំសូមបញ្ចប់ប៉ុណ្ណេះជួបខ្ញុំបាទនៅវីដេអូក្រោយទៀតបាទ bye bye.